បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនបាទយើងកំសាន្តជាមួយនឹងព័ត៌មានតារាគ្រាន់តែឈុតគ្រឿងអលង្ការរបស់កញ្ញាអោបសុគន្ធកញ្ញាពាក់នៅពេលកាត់សក់មុននេះដែលមានតម្លៃខ្ទង់ម៉ឺនដុល្លារឯណោះបាទយើងចង់ជ្រាបកាន់តែច្បាស់កំសាន្តជាមួយនឹងព័ត៌មានតារាដូចតទៅព្រមពេញនាពេលនេះដែរបណ្ដាអ្នកគ្រប់គ្រងជាច្រើនកំពុងតែនាំគ្នាធ្វើការតាមដានជាមួយនឹងថ្ងៃជ័យដ៏ល្អរបស់តារចម្រៀងដ៏មានប្រជាប្រិយភាពអោបសុគន្ធកញ្ញាដែលបានធ្វើការរៀបការនៅថ្ងៃនេះដែលមានការចូលរួមយ៉ាងអធិបតពពីសំណាក់ភ្ញៀវកិត្តិយសជាច្រើនជាស្ដែងប្រិមត្តជាច្រើនប្រកាសពីបានដឹងហើយថាការពីម្សិលមិញនេះជាថ្ងៃចូលរោងជ័យតារាស្រីរុកគីបានធ្វើការរៀបចំគ្រឿងអលង្ការតម្លៃរាប់ម៉ឺនដុល្លារពណ៌បៃតងពាក់នៅក្នុងថ្ងៃមង្គលរបស់ខ្លួនដែលធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងរំភើបជំនួនាងយ៉ាងខ្លាំងតែនៅក្នុងពេលនេះដែរនាងក៏បានធ្វើការបង្ហាញខ្លួននៅក្នុងពិធីកាត់សក់ក្នុងសម្លៀកបំពាក់ប្រពៃណីយ៉ាងស្រស់ស្អាតតែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺគ្រឿងអលង្ការនៅលើដងខ្លួនរបស់នាងគឺមានតម្លៃថ្លៃខ្សែកមួយខ្សែដាំត្បូងពេជ្រធំធំនោះដែលមានតម្លៃរហូតដល់ 42,000 ដុល្លារសហរដ្ឋអាមេរិកនិងក្រវិលមួយគូដែលមានតម្លៃ 12,300 ដុល្លារអាមេរិកក្រៅពីបានដឹងបែបនេះបណ្ដាអ្នកគ្រប់គ្រងជាច្រើនពិតជាមិននឹកស្មានថាតារាស្រីរុកនេះបានចំណាយទៅលើការតុបតែងខ្លួនគ្រឿងលម្អយ៉ាងស្រស់ស្អាតនិងមានតម្លៃសុទ្ធតែថ្លៃថ្លៃបែបនេះផងដែរអញ្ចឹងគ្រាន់តែបាទគ្រឿងអលង្ការពាក់នៅលើខ្លួនរបស់កញ្ញាអោបសុគន្ធកញ្ញាក៏ដូចជាខ្សែកដាំពេជ្រជាមួយនឹងក្រវិលមួយគូដែលស្របទៅគឺវាខ្ទង់ 50,000 បាទ 4,300 ដុល្លារទៅហើយបាទចឹងពិតជាថ្លៃមែនតើជាមួយនឹងខ្សែកដាំពេជ្រក៏ដូចជាក្រវិលមួយគូរបស់កញ្ញាអោបសុគន្ធកញ្ញាផងដែរបាទពិតជាស្រស់ស្អាតមែនតើជាមួយនឹងតារាចម្រៀងនៅក្នុងផលិតកម្មរស្មីហុងមីដែលថ្ងៃនេះគឺជាថ្ងៃមង្គលជ័យរបស់អ្នកទាំងពីរផងដែរហើយក៏ដូចជាមានតារាកិត្តិយសជាច្រើនក៏បានមកចូលរួមនៅក្នុងពិធីយ៉ាងអធិបតពអមដោយបាទពិធីមង្គលការដល់សបោដល់មនុស្សបាទអ៊ូអរខ្លាំងមែនតើបាទរូបភាពមួយស្រងីពិតជាស្អាតមែនតើជាមួយនឹងការស្លៀកឈុតបែបប្រពៃណីដែលមើលទៅបាទគឺស្អាតបាទនៅក្នុងថ្ងៃពិធីបាទជ័យរបស់កញ្ញាសគុណកញ្ញាផងដែរបាទនេះគឺជាខ្សែកដាំពេជ្រក៏ដូចជាក្រវិលបាទមួយគូដែលមានតម្លៃរហូតដល់ 54,300 ដុល្លារសហរដ្ឋអាមេរិកផងដែរបាទតកតងជាមួយនឹងគ្រឿងអលង្ការរបស់កញ្ញាអោបសគុណកញ្ញាពាក់នៅពេលកាត់សក់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមជួយរួម Like Share Comment ដើម្បីទទួលបានព័ត៌មានថ្មីៗពីអោបសគុណកញ្ញាផងដែរ